Sôm chôn rương Đồng nành snai rít chân nì Nịp bốn đôi hên ụt đồng Sai đôi liết sụp hạt Nơi một vọt bật tùm vật ấy Miên nẹ đa hạt pràn Nẹ lụ chùm này à hà Nẹ sôm tiến Khmênh khlah rùnh Khlah vua thôn tực sột Đã cho làng một ạch đạch rời dẹ Krong đam pù cho chùm nô trò chẹ Nia sệ rợt đỡ Bán bọc mọc pro lành liền Rùm bớt bờn Nâng đôn luôn pran rô bọc nhôm Sợ rô bọc nhôm Bán phút bên en on tới tam công lăng chòi Đầy tiếng cù rô bọc nhôm Công phúng cổ sao văn nạc cầm Đâm nánh snai rì chân nì Đã chia bần lột sna đáy Đọc mấy xây rô bọc nhôm Nhôm Bông vόλ một cộp nông siêu phở Bán sơ xê à sô thà Sẽ cái đấy sơ lành chia với Chia snai hà Chia cá lẹt bóng ở vậy Về về lìa Nâng ai dụ chi vật Chuồn cá Dương sơ lành kỳ Tại kế mình ban sơ lành dương bình Miền bề khá Kế ban sơ lành dương Còn ta dương cũng ban sơ lành kỳ vĩnh của miền Sẽ cái đấy sơ lành Cứ chong ai mô đại dương sơ lành Từ tốt ban nơi sẽ cái đấy sọc Tụ bây chỉ kê miên sẽ cái đấy sọc Chỉ môi nâng bộ côi tí bấy Có dương nơi tay sơ lành kế đài Bởi dương sơ lành kế bậtប្រកបមែនយើងគ្មានសិទ្ធិបៀតបៀនគេថែមទៀតបើមិនដូច្នោះមានន័យថាយើងពុំបានស្រឡាញ់គេពិតប្រាកដនោះទេគ្រប់អ្វីទាំងអស់របស់មនុស្សដែលយើងស្រឡាញ់មានជាទីស្រឡាញ់របស់យើងអំពើល្អរបស់គេគួរឲ្យសរសើរនិងការគោរពស្រឡាញ់ឯអំពើអាក្រក់របស់គេនោះគឺគួរឲ្យអាណិតអាសូរនិងចង់ជួយកែប្រែយើងស្រឡាញ់នរណាម្នាក់មិនរំពឹងសង្ឃឹមថានឹងបានអ្វីពីគេមកវិញឬចង់ផ្ដល់អ្វីឲ្យគេនោះទេតែគឺចង់មានន័យថាបន្ទាប់ពីយើងទាំងពីរជួបជុំគ្នាអ្វីត្រូវផ្លាស់ប្ដូរចំណុចទន់ខ្សោយខ្វះខាតនឹងត្រូវបានកែប្រែបំពេញឲ្យបានល្អប្រសើរឡើងជីវិតរបស់អ្នករស់នៅមិនបានយូរប៉ុន្មានទេចូលស្រឡាញ់មនុស្សដែលស្រឡាញ់អ្នកសូមចងចាំថាជីវិតរបស់អ្នកមិនប៉ុន្មានយូរទេតើអ្នកមានពេលវេលាឯណាទៅស្រឡាញ់មនុស្សដែលមិនស្រឡាញ់អ្នកនោះខ្ញុំបិទសៀវភៅដាក់ចុះលើបង់ក្បែរគំនរសៀវភៅជាច្រើនក្បាលដែលខ្ញុំទើបនឹងទិញហើយក្រោកឈរតម្រង់ខ្លួនសម្លឹងឆ្ពោះទៅទិសខាងកើតជាត្រើយម្ខាងនៃសេចក្តីសង្ឃឹមដ៏វែងឆ្ងាយអារម្មណ៍របស់ខ្ញុំស្រមៃវិលវល់ក្នុងភ្នូរអនុស្សាវរីយ៍នៃយុវភាពដ៏ស្រស់ត្រកាលស្នូកណ្ដឹងរោនៅវិទ្យាល័យបញ្ជាក់ជាសញ្ញាចេញលេងសិស្សានុសិស្សទាំងឡាយរូតរះស្ទុះដើរចេញក្រៅថ្នាក់តម្រង់ទៅតូបលក់ចំណីអាហារក្នុងថ្នាក់ទី12ពិសេសសម្រាប់សិស្សពូកែនៅសល់តែសិស្សមិនដល់5នាក់ផងដែលអង្គុយជជែកគ្នាពីមេរៀនត្រង់ចំណុចដែលពួកគេមិនបានយល់ច្បាស់កាលពីម៉ោងមុននោះរតនមិត្តរបស់ខ្ញុំអង្គុយក្បែររាជិនីជជែកពីនេះពីនោះមិនដាច់សូរខ្ញុំអង្គុយតុនៅខាងក្រោយមិនមាននរណានិយាយរកសោះគ្មានអ្វីក្រៅពីដកដង្ហើមធំចំហមាត់ដកកស្ដាប់គេទាំងពីរនាក់ពីគ្រោះគ្នានោះទេយូរម្ដងគេនិយាយចូលដល់រឿងដែលពាក់ព័ន្ធនឹងខ្ញុំទើបគេងាកមកសើចដាក់ខ្ញុំម្ដងយើងទាំង3នាក់សុទ្ធតែមានចំណាត់ថ្នាក់ប្រដុំប្រសងគ្នាក្នុងតារាងកិត្តិយសរៀងរាល់ខែនិងបំណាច់ឆ្នាំតាំងពីថ្នាក់ទី11មកម្លេះខ្ញុំនិងរតនៈបានស្គាល់គ្នាមកយូរហើយព្រោះផ្ទះរបស់យើងជិតគ្នាយើងជិះកង់ទៅជាមួយគ្នាពេលកង់របស់ខ្ញុំខូចរតនៈជួយឌុបខ្ញុំទៅរៀនហើយពេលដែលកង់របស់រតនៈបែកខ្ញុំមាននីតិជាអ្នកឌុបរតនៈទៅសាលាវិញម្ដង
ឆ្នាំនេះឪពុកម្ដាយរបស់រតនៈទិញម៉ូតូយ៉ាងទំនើបឲ្យគេដើម្បីជាការលើកទឹកចិត្តក្នុងការសិក្សាឆ្នាំប្រឡងរតនៈបានយកម៉ូតូមកឌុបខ្ញុំទៅរៀនរៀងរាល់ពេលខ្ញុំចេះតែក្រែងចិត្តរតនៈដែរតែរតនៈថាមិនអីទេតែរហូតយូរទៅយើងកាន់តែរឹតចំណងមិត្តភាពជាមួយគ្នាកាន់តែជិតស្និទ្ធថែមទៀតយើងទៅសាលាទៅបណ្ណាគារទៅបណ្ណាល័យជាមួយគ្នាដើម្បីទិញសៀវភៅអានសៀវភៅទាក់ទងកម្មវិធីសិក្សាតែ2នាក់រហូតយើងទាំង2នាក់ស្រឡាញ់រាប់អានគ្នាចាក់ទឹកមិនលិចរហូតដល់មិត្តភ័ក្តិរួមថ្នាក់បង្អាប់ឲ្យយើងថាជាហ្គេប្រុសស្រឡាញ់ប្រុសថាជាប្តីប្រពន្ធនឹងគ្នាពេលរៀនចប់ឲ្យរៀបការជាមួយគ្នាតែម្ដងទៅពួកយើងហួសចិត្តនឹងឆ្លើយតបទៅពួកគេវិញមិនរួចរតនៈនិងខ្ញុំជាមនុស្សចូលចិត្តកសាងអនុស្សាវរីយ៍ណាស់2នាក់យើងនេះជាអ្នកស្រឡាញ់អនុស្សាវរីយ៍ស្លាប់ក្នុងមនោសញ្ចេតនាយ៉ាងជ្រាលជ្រៅសូម្បីតែចេញណាក៏ដោយក៏យើងគិតដល់ការកសាងបង្កមនោសញ្ចេតនាអនុស្សាវរីយ៍ដែរជាពិសេសទៀតនោះយើងសុទ្ធតែជ្រើសរើសថ្ងៃសម្រាប់ទិញសៀវភៅយើងទៅបណ្ណាគារនិងទៅផ្សារសម្រាប់ទិញសៀវភៅភាគច្រើននៅក្នុងថ្ងៃពិសេសទេផុតពីថ្ងៃពិសេសយើងកម្រទិញណាស់ប្រសិនបើទិញក៏ទិញតិចតួចដែរហើយតតែសៀវភៅនោះចាំបាច់ទៀតទើបយើងសម្រេចចិត្តទិញថ្ងៃពិសេសខ្លះពួកយើងអត់មានលុយសម្រាប់ទិញសៀវភៅទេតែយើងខិតខំធ្វើយ៉ាងណារកប្រាក់ឲ្យបានដើម្បីទិញសៀវភៅទោះបីជាត្រូវអត់បាយថ្ងៃត្រង់ក៏យើងត្រូវតែទិញឲ្យបានខ្លះដែរតួយ៉ាងឆ្នាំមុននេះនៅថ្ងៃ14កុម្ភៈឆ្នាំ2008យើងបានជិះកង់ទៅបណ្ណាល័យទាំងព្រលឹមស្របពេលនឹងយុវជនជាច្រើនចេញម៉ូតូចេញឡានដប់សង្សារដើរកំសាន្តក្រេបរសជាតិស្នេហានៃយុវភាពដ៏ស្រស់បំព្រងរបស់ពួកគេពួកយើងផ្ញើកង់រួចរាល់ហើយក៏តម្រង់ឈានជើងចូលបណ្ណាគារដែលផ្ទុកសៀវភៅរាប់រយពាន់ក្បាលនិងប្រដាប់ដោយម៉ាស៊ីនត្រជាក់ទៀតផងតោះរតនៈឡើងលើយើងទៅជន់សៀវភៅប្រឡំលោកតែម្ដងទៅកុំឲ្យយូរកាខ្ញុំនិយាយទៅមិត្តសម្លាញ់របស់ខ្ញុំជីវិនឯងពិតជាងប់ងល់នឹងប្រឡំលោកមែនតែនហើយរកទិញសៀវភៅចំណេះដឹងទូទៅមើលខ្លះទៅប្រឡងមិនមែនចេញមេរៀនប្រឡំលោកឯងនោះទេរតនៈតបសង្កត់ចិត្តដល់ពុះកញ្ជ្រុលរបស់ខ្ញុំក៏និយាយចំអកលេងសើចជាមួយនឹងរតនៈថាគ្នាយល់ហើយអរគុណចំពោះអនុសាសន៍របស់លោកគ្រូលោកសាស្ត្រាចារ្យមហាបរិញ្ញាអើយអ្នកវិភាគខាងសង្គមសាស្ត្រនិងចិត្តសាស្ត្រគ្នាក្រែងតែដល់វិភាគខ្លាំងពេកទៅវិភាគដល់សេចក្ដីសាស្ត្រនិងតណ្ហាសាស្ត្រទៀតទេឯងនេះចំមែនឯងនេះតោះទៅក៏ទៅដែររតនៈតបយល់ព្រមឡើងទៅលើជន់ដាក់សៀវភៅប្រឡោមលោកជាមួយខ្ញុំយើងដើររើសយកសៀវភៅតាមការគ្រោងទុកក្នុងក្រដាសដែលយើងបានកំណត់ទុកជាស្រេចនៅចំណងជើងសៀវភៅដែលយើងត្រូវទិញយើងគិតតែដើរសម្លឹងសៀវភៅដែលយើងត្រូវការដោយមិនបានចាប់អារម្មណ៍នរណាទាំងអស់ដែលនៅក្នុងបន្ទប់ដ៏ធំនោះខ្ញុំឈានជើងទៅមុខមិនរួចព្រោះត្រូវស្ទះដោយនារីស្លៀកពាក់សមរម្យម្នាក់កំពុងបើកទំព័រសៀវភៅប្រឡំលោកមនោសញ្ចេតនាមួយក្បាលខ្ញុំងើបមើលមុខនាងដើម្បីសុំផ្លូវស្រាប់តែជីវិនមកទិញសៀវភៅដែរសំឡេងរបស់រាជិនីស្រួចស្រេះដូចរកាំងមាសពូទៀនមកកាន់ខ្ញុំបាទចុះរាជិនីមកយូរហើយមកបានសៀវភៅអ្វីខ្លះហើយនឹងណោះខ្ញុំទើបតែមកដល់មុននេះបន្តិចទេអូរតនៈមកដែរពិសេសមែនណោះនាងភ្ញាក់ពេលឃើញវត្តមានរបស់រតនៈដែលនៅពីក្រោយខ្ញុំ
នឹងហើយរាជនីមកតែម្នាក់ឯងទេមិនបបួលមិត្តដតីទៀតមកជាមួយផងទេអូគេដើរលេងជាមួយមិត្តភ័ក្តិរបស់គេបាត់អស់ហើយរតនៈអត់ដឹងទេថ្ងៃនេះជាថ្ងៃពិសេសណាដឹងថៃមិនដឹងនោះមកពីថ្ងៃនេះជាថ្ងៃពិសេសទើបមកបណ្ណាគារហ្នឹងណារតនៈឆ្លើយវិញយ៉ាងរហ័សស្ដាប់ការសន្ទនាគ្នាយូរគ្រាន់បើដែរហើយខ្ញុំក៏លុបមាត់និយាយអញ្ចឹងរាជនីបានទទួលផ្កាកុលាបពីមនុស្សពិសេសណាម្នាក់នៅសម្រាប់ថ្ងៃពិសេសនេះបានជាមកទិញសៀវភៅតែម្នាក់ឯងអញ្ចឹងអូមិនមានទេបានតែពាក្យជូនពរពីស្រុកបារាំងនាងយកដៃខ្ទប់មាត់ហាក់ដូចជាមិនចង់ប្រាប់រួចនិយាយបន្តបង្វែរសាច់រឿងហើយណែថ្ងៃពិសេសដូចជាថ្ងៃបុណ្យនៃក្តីស្រឡាញ់នេះជាដើមខ្ញុំចូលចិត្តរកទិញសៀវភៅទុកជាអនុស្សាវរីយ៍វិញល្អប្រសើរជាងបាច់ផ្កាកុលាបរកអីកាត់ថ្លៃពុំបានទេខ្ញុំស្រឡាញ់ថ្ងៃពិសេសខ្ញុំចូលចិត្តថ្ងៃល្អចំពោះខ្ញុំមានឱកាសចេញដើរទិញសៀវភៅនាងនិយាយមិនទាន់ចប់ស្រួលបួលផងរតនៈក៏កាត់អូដូចគ្នាម្ល៉េះរាជនីចូលចិត្តទិញសៀវភៅក្នុងថ្ងៃពិសេសដែររតនៈនិងខ្ញុំឲ្យតែថ្ងៃណារៀងលេខល្អឬថ្ងៃបុណ្យជាតិទិវាអន្តរជាតិនានាយើងតែងតែនាំគ្នាមកទិញសៀវភៅរាល់លើកមិននឹកស្មានថាមានរាជនីម្នាក់ទៀតដែលចូលចិត្តរកទិញសៀវភៅនៅថ្ងៃពិសេសដែរសោះពិតជាមាននិស្ស័យមែនខ្ញុំនិយាយចប់យើងក៏សើចរួមគ្នាតិចអញ្ចឹងតោះយើងរកសៀវភៅទៅកុំឲ្យថ្ងៃទាន់ព្រោះយើងប្រញាប់ទៅបណ្ណាគារផ្សេងទៀតរកឲ្យបានច្រើនសម្រាប់ថ្ងៃពិសេសថ្ងៃបុណ្យនៃក្តីស្រឡាញ់រតនៈរំលឹកពួកយើងទាំងអស់គ្នាឲ្យរកសៀវភៅទៅតាមសេចក្តីប្រាថ្នាកុំនៅជជែកគ្នាច្រើននាំឲ្យខាតពេលច្រើនព្រោះយើងត្រូវចូលបណ្ណាគារដទៃផ្សេងទៀតខ្ញុំដើររកសៀវភៅស្ដាយរបស់លោកខូដារារិទ្ធដែលខ្ញុំបានអានចប់ចំនួន2លើកមកហើយតែខ្ញុំមិនទាន់ទិញទេទុកចាំដល់ថ្ងៃ14កុម្ភៈសិនទើបខ្ញុំទិញការទន្ទឹងរង់ចាំរបស់ខ្ញុំបានមកដល់ខ្ញុំយកសៀវភៅស្ដាយ2ក្បាលសៀវភៅប្រវត្តិសាស្ត្រខ្មែរត្រឹងងាកំណាព្យរបស់លោកយិនលួតគុយសារុននិងសៀវភៅប្រឡោមលោកបែបចារកម្មស៊ើបអង្កេតរបស់លោកវងភឿងព្រមទាំងសៀវភៅសិក្សាកថានិងប្រឡោមលោករបស់លោកវ៉ាន់ឌីកាអ៊ុនសុតប៉ូលីនជាដើមសរុបទៅជាង10ក្បាលរួចខ្ញុំក៏ដើរតម្រង់មករាជនីបានអានរឿងស្ដាយនេះឬនៅល្អណាស់ខ្ញុំអានចប់2ដងហើយអូខ្ញុំកំពុងតែចង់រកផងមិត្តភ័ក្តិរបស់ខ្ញុំប្រាប់ថាល្អមើលតម្លៃអប់រំល្អខ្លាំងណាស់នៅទូមួយណាខ្ញុំទៅរកមួយក្បាលដែរមិនចាំបាច់ទេខ្ញុំយកមកហើយតាចាំខ្ញុំទិញជូនមួយសម្រាប់ទុកជាអនុស្សាវរីយ៍ថ្ងៃពិសេសចុះណាតែកុំទើសទាល់អីណាយើងជាមិត្តរួមថ្នាក់នឹងគ្នាទេតាធម្មទានឈ្នះអស់ទានទាំងពួងណាអញ្ចឹងយល់ព្រមខ្ញុំដូរជីវិតមួយវិញនេះជាសៀវភៅប្រឡោមលោកកុលាបមួយតងរបស់លោកគង់រាំងសីអូប្រសើរណាស់អញ្ចឹងខ្ញុំជឿថាបន្ទាប់ពីរាជនីអានចប់នឹងយល់កាន់តែច្បាស់ពីថ្ងៃបុណ្យនៃក្តីស្រឡាញ់ដែលយុវជនខ្មែរមួយចំនួនភ្លើតភ្លើនយល់ច្រឡំថាជាបុណ្យសង្សារហើយប្រព្រឹត្តអំពើមិនគប្បីផ្សេងដែលបណ្ដាលឲ្យល្អកកដល់ប្រពៃណីជាតិហើយចំពោះរឿងកុលាបមួយតងនេះទោះបីជាខ្ញុំអានចប់ហើយក៏ដោយក៏ខ្ញុំត្រូវតែរក្សាទុកយ៉ាងស្អាតព្រមទាំងអ៊ុតគម្របផ្លាស្ទិកជាមួយនឹងរឿងស្ដាយដែលខ្ញុំទិញនេះដែរតែខ្ញុំចង់ឲ្យរាជនីជួយចារនៅលើទំព័រទី1បន្តិចថាឲ្យមកខ្ញុំបានទេអូមិនថ្មីទេប៉ុន្តែជីវិតក៏ត្រូវសរសេរឲ្យខ្ញុំវិញដែរណា
ខ្ញុំដកបិចចេញពីហោប៉ាវហើយសរសេរនៅលើទំព័រទី1នៃរឿងស្ដាយថាជូនរាជិនីថ្ងៃ14កុម្ភៈឆ្នាំ2009ពេលព្រឹកនៅបណ្ដាគារពីយុវមិត្តជីវិនសរសេររួចយើងប្រគល់ជូនគ្នាទៅវិញទៅមកហើយនាងក៏លាពួកយើងទៅគិតលុយហើយទៅផ្ទះមុនបាត់ទៅខ្ញុំឈរអោបសៀវភៅដែលនាងទើបនឹងចារដំណក់ទឹកស្លាបផ្កានៅថ្មីថាជូនចំពោះមិត្តជីវិនសម្រាប់ថ្ងៃបុណ្យនៃក្តីស្រឡាញ់ទុកជាអនុស្សាវរីយ៍ពីរាជិនីខ្ញុំត្រេកអរឡើងឈរត្រឹងភ្លឹករហូតដល់រតនៈមកទះស្មាពីក្រោយហើយហុចសៀវភៅកំណត់ហេតុស្នេហ៍របស់ក្រុមយុវអ្នកនិពន្ធខ្មែរមកឲ្យខ្ញុំព្រមទាំងស្រដីថានេះណែសៀវភៅកំណត់ហេតុស្នេហ៍ដែលយើងឃើញឯងអានក្នុងបណ្ណាល័យថ្ងៃមុននោះណារាជិនីគេទៅទិញឲ្យយើងម្នាក់មួយពេលឯងទៅរើសសៀវភៅនៅចុងទូខាងនោះនាងទុកនឹងគ្នាថាចាំឲ្យឯងមួយផងតោះឯងរកបានហើយនៅយើងនឹងអាលទៅបណ្ណាគារមួយទៀតអូរួចហើយខ្ញុំឆ្លើយទាំងស្រមៃគិតវែងឆ្ងាយអញ្ចឹងទៅគិតលុយទៅគ្នាបាន4-5ក្បាលដែរតោះខ្ញុំតបនឹងរតនៈដូចកាត់ទៅដែលខ្ញុំកំពុងនឹកគិតដល់រាជិនីនាងមានចិត្តល្អអស្ចារ្យយ៉ាងនាងមានគម្រោងឲ្យសៀវភៅមកពួកយើងមុនពេលដែលខ្ញុំទិញសៀវភៅជូននាងទៅទៀតមិនធម្មតាទេខ្ញុំក៏រំភើបដែរដែលខ្ញុំមិនបានជូនអ្វីទៅនាងក្រៅពីសៀវភៅហើយខ្ញុំក៏មិនបានចង់បានផ្កាកុលាបឬចង់បានអ្វីនាងក្រៅពីសៀវភៅដែលនាងទិញជូននោះដែរខ្ញុំដើររកទិញសៀវភៅបន្តទៅទៀតជាមួយរតនៈរហូតដល់អស់ប្រាក់រលីងពីខ្លួនហើយយើងក៏ត្រឡប់មកផ្ទះវិញរៀងខ្លួនថ្ងៃនេះខ្ញុំលងក្នុងការគិតពិចារណាមួយយ៉ាងវែងឆ្ងាយខ្ញុំបានស្ពាយយកអនុស្សាវរីយ៍នៃការទិញសៀវភៅយ៉ាងធ្ងន់យ៉ាងច្រើនលើសលប់ត្រឡប់មកផ្ទះវិញពេលដែលគិតដល់អនុស្សាវរីយ៍ឆ្នាំមុនខ្ញុំខ្វល់ខ្វាយអន្ទះអន្ទែងខ្ញុំព្រួយចំបែងក្រែងនាងបានគេពេលនេះខ្ញុំសារភាពចំពោះចិត្តខ្លួនឯងហើយថាខ្ញុំស្រឡាញ់នាងចង់បានជាគូក្រងជីវិតលុះថ្ងៃអវសាននៃជីវិតតែខ្ញុំគិតបានត្រឹមតែគិតម្នាក់ឯងខ្ញុំលួចស្រឡាញ់គេម្នាក់ឯងខ្ញុំរងការឈឺចាប់ក្រំក្រៀមចិត្តម្នាក់ឯងស្នេហារបស់ខ្ញុំជាស្នេហាផុតសង្ឃឹមនាងប្រាប់ថាស្នេហាមិនមែនជាអ្វីគ្រប់យ៉ាងនោះទេជីវិតជាការជ្រើសរើសយើងអាចរាប់អានគ្នាបានត្រឹមជាមិត្តភក្តិខ្ញុំមិនយល់ខ្លួនឯងសោះដឹងថាស្រឡាញ់គេមិនបានហើយនៅតែស្រឡាញ់តទៅទៀតខ្ញុំរកច្រកចេញពុំឃើញសោះខ្ញុំតបប្រមល់ម្នាក់ឯងខ្ញុំកាន់តែលងបាក់ចិត្តទៅលើនាងកាន់តែខ្លាំងហើយខ្ញុំទៅសាលារៀនមួយថ្ងៃឲ្យតែបានឃើញមុខរបស់នាងតែប៉ុណ្ណោះដូចជាពាក្យចាស់ថាស្រឡាញ់បាត់មុខមិនបានឲ្យតែបានឃើញដំបូលផ្ទះគេបានបន្តិចក៏អស់ចិត្តដែរថ្ងៃដែលរាជិនីអត់មករៀនខ្ញុំអន្ទះសារខ្លាំងណាស់ខ្ញុំរៀនមិនចូលទាល់តែសោះខ្ញុំគិតពីនាងរហូតតើនាងកើតអ្វីប្រហែលជានាងឈឺទេដឹងសូមឲ្យនាងកុំមានជំងឺអ្វីឲ្យសោះខ្ញុំព្រួយបារម្ភនឹងគិតពីនាងគ្រប់ពេលវេលាមួយថ្ងៃយ៉ាងហោចណាស់ក៏បានជិះកង់កាត់ផ្ទះរបស់នាងម្ដងដែរទើបខ្ញុំអស់ចិត្តនៅក្នុងបន្ទប់រៀនខ្ញុំចេះតែដកដង្ហើមធំពេលកត់មេរៀនខ្ញុំឃើញរាជិនីនិយាយជាមួយរតនៈខ្ញុំសែនឈឺចិត្តខ្លោចផ្សារកថ្លែងឲ្យត្រូវនឹងទំហំនៃទុកព្រួយរបស់ខ្ញុំមិនដឹងជាគំនិតអវិជ្ជមានទាំងនេះមកសន្តិដ្ឋក្នុងចិត្តរបស់ខ្ញុំតាំងពីពេលណានោះទេខ្ញុំសង្កេតឃើញចំណងមិត្តភាពរវាងខ្ញុំនិងរតនៈកាន់តែស្រាលធូររលុងទៅវិញបន្តិចម្ដង
ដោយគ្មានមូលហេតុច្បាស់លាស់សោះសូម្បីតែខ្ញុំខ្លួនឯងក៏ឆ្ងល់ដែរថាហេតុអ្វីបានជាដូច្នេះទៅវិញខ្ញុំលែងជិះម៉ូតូជាមួយរតនៈទៀតហើយខ្ញុំមកជិះកង់របស់ខ្លួនឯងវិញរតនៈសង្ស័យក៏សាកសួរមកកាន់ខ្ញុំពេលចេញទៅផ្ទះគ្នាឃើញឯងដូចជាប្លែកដល់ហើយប៉ុន្មានអាទិត្យនេះឯងទៅបណ្ដាល័យបណ្ដាគារតែម្នាក់ឯងដោយមិនបានហៅគ្នាទៅសោះគ្នាមិនប្រកាន់ថាអ្វីនោះទេតែគ្រាន់តែសួរដើម្បីឲ្យបានដឹងគ្នាដូចជាមិនយល់សោះតែម្ដងហើយឥឡូវនេះឯងឈប់ជិះម៉ូតូជាមួយគ្នាទៀតមានបញ្ហាអីមែនទេឯងមិនចាំបាច់យល់អ្វីទាំងអស់គ្រាន់តែដឹងថាខ្ញុំមិនចង់ឲ្យឯងលំបាកទៀតទេណាមួយខ្ញុំមានកង់ខ្ញុំជិះវាពីដើមមកហើយខ្ញុំបដូរមកជិះវាវិញក៏គ្មានបញ្ហាអីចោទនោះដែរមិនអីទេកុំបារម្ភពីខ្ញុំអីឯងយ៉ាងម៉េចនឹងជីវិនឯងខ្លាចច្រើនណាស់សូម្បីតែពាក្យសម្ដីដែលយើងធ្លាប់ហៅគ្នាសម្លាញ់អីកន្លងមកឥឡូវនេះក៏ឯងឈប់ប្រើហើយឯងនិយាយនឹងគ្នាដោយពាក្យថាខ្ញុំទៅវិញប្រាប់គ្នាមកឯងមានរឿងអ្វីមែនទេឬក៏គ្នាធ្វើឲ្យឯងអត់សប្បាយចិត្តត្រង់ណាគ្មានអីទេគ្រាន់តែប៉ុន្មានថ្ងៃនេះខ្ញុំមិនសូវស្រួលខ្លួនចេះតែឈឺច្រើនសុខភាពខ្សោយតែប៉ុណ្ណឹងមិនអីទេខ្ញុំនិយាយចប់ដើរចេញពីរតនៈយ៉ាងប្រញាប់ទុកឲ្យគេនៅឆ្ងល់តែម្នាក់ឯងជីវិនរតនៈស្រែកពីក្រោយខ្នងខ្ញុំតែខ្ញុំធ្វើមិនឮសំឡេងរបស់គេហៅសោះឡើយខ្ញុំដើរយ៉ាងលឿនធ្វើយ៉ាងណាឲ្យផុតបាត់ពីមុខមាត់របស់គេខ្ញុំគ្មានហេតុផលអ្វីត្រូវដើរចេញពីរតនៈយ៉ាងលឿនដូច្នេះសោះតើហេតុអ្វីបានជាចិត្តរបស់ខ្ញុំបញ្ជាឲ្យធ្វើយ៉ាងនេះឬមួយមកពីខ្ញុំស្រឡាញ់រាជិនីខ្លាំងពេកខ្ញុំប្រច័ណ្ឌនឹងរតនៈដែលខ្ញុំនិយាយស្និទ្ធស្នាលជាមួយនឹងនាងគិតទៅខ្ញុំនេះមិនគួរក្បត់មិត្តភាពដោយសារតែស្នេហាសោះខ្ញុំបានបណ្ដោយឲ្យស្នេហាលួចលាក់មកដឹកមុខរបស់ខ្ញុំពីមួយថ្ងៃទៅមួយថ្ងៃពេលវេលាចេះតែដើរគោចោតទៅមុខឥតឈប់ឈរព្រមទាំងក្រសោបយកសេចក្តីសង្ឃឹមដ៏ស្ដួចស្ដាងរបស់ខ្ញុំបន្តិចម្ដងទៅជាមួយផងដែរហើយដាក់បញ្ចូលមកក្នុងទ្រូងរបស់ខ្ញុំវិញនៅទុកសោកក្រំគ្រាចិត្តសេចក្តីឈឺចាប់សេចក្តីច្រណែនប្រច័ណ្ឌគំនិតហួងហែងអារម្មណ៍រវើរវាយខ្វល់ខ្វាយតែម្នាក់ឯងជិត1ឆ្នាំមកហើយដែលខ្ញុំរស់រងទុកតែម្នាក់ឯងថ្ងៃ14កុម្ភៈឆ្នាំមុនឥឡូវខែកុម្ភៈរំកិលខ្លួនមកជិតដល់ហើយអារម្មណ៍ខ្ញុំបែរជារំជើបរំជួលរកថាមិនត្រូវសោះខ្ញុំនឹកស្រណោះកាលគ្រាកន្លងនឹកដល់អនុស្សាវរីយ៍នៃការទិញសៀវភៅខ្ញុំលើកយកសៀវភៅដែលរាជិនីទិញឲ្យមកមើលមកអានហើយអានទៀតសារហើយសារទៀតទោះបីជាខ្ញុំអានចប់ជាច្រើនលើកមកហើយក៏ដោយក៏សាច់រឿងខ្លឹមសារនៅតែរាក់ទាក់ទាញអារម្មណ៍របស់ខ្ញុំដដែលខ្ញុំនឹកគិតថានឹងរកទិញវត្ថុអនុស្សាវរីយ៍ណាមួយជូននាងក្នុងឆ្នាំនេះវិញម្ដងខ្ញុំរកមិត្តភក្តិជិតស្និទ្ធរបស់នាងដើម្បីសួរពីចំណង់ចំណូលចិត្តរបស់នាងក្រៅពីការអានសៀវភៅគិតហើយខ្ញុំក៏ឆ្លៀតឱកាសក្នុងថ្នាក់ពេលគ្រូលីបក៏ដើរសម្ដែងទៅតុរបស់ពិសីដែលជាមិត្តភក្តិដ៏ស្និទ្ធស្នាលរបស់រាជិនីខ្ញុំផ្ដើមកម្រងសន្ទនាសួស្តីពិសីខ្ញុំអាចអង្គុយទីនេះបានទេខ្ញុំនិយាយទាំងមើលមុខនាងចំហើយចង្អុលទៅរកកៅអីនៅជិតខ្លួននាងមានអីជីវិនអង្គុយចុះមកសំណាងឲ្យខ្ញុំថ្ងៃនេះមានបរិសង្ហាមកអង្គុយក្បែរនាងតបហើយយើងសើចព្រមគ្នាដោយមិនប្រកាន់គ្នានោះទេបានសម្ដីណាស់ណខ្ញុំរៀងនិយាយលេងបន្តិចផងហើយក៏ចាប់ផ្ដើមបង្វែរចូលសាច់ការនិយាយអញ្ចឹងខ្ញុំអាចសុំសួរមួយបានទេបានរីករាយនឹងឆ្លើយនាងងក់ក្បាលមួយ
ព្រមទាំងបញ្ចេញស្នាមញញឹមទាំងបិទមាត់មិនចិត្តមករកខ្ញុំដោយសុទ្ធចិត្តមើលទៅនាងហាក់បីដូចជាពេញចិត្តខ្លាំងណាស់ដោយបាននិយាយជាមួយនឹងខ្ញុំតាមមិត្តភ័ក្តិរួមថ្នាក់មួយចំនួនប្រាប់ខ្ញុំសង្កេតមកខ្លះៗផងដែរអាចសន្និដ្ឋានបានខ្លះៗថាពិសីច្បាស់ជាមានចិត្តមកលើរូបខ្ញុំខ្លះដែរតែខ្ញុំដូចជាមិនមានចិត្តស្រឡាញ់នាងវិញសោះខ្ញុំបែរជាទៅចាប់ចិត្តប្រតិព័ទ្ធស្រឡាញ់មិត្តភ័ក្តិរបស់នាងទៅវិញកំពុងតែលងក្នុងមโนគតិពិសីក៏និយាយឡើងធ្វើឲ្យខ្ញុំភ្ញាក់អារម្មណ៍វិញអេគិតដល់ណានឹងហើយនេះអូកំពុងតែគិតសំណួរនឹងណាខ្ញុំនិយាយបង្វែរណែខ្ញុំចង់សួរថាតើពិសីចូលចិត្តអ្វីជាងគេហើយស្រឡាញ់ពណ៌អ្វីដែរអូហ៎នាងសើចមួយមុននឹងតបមកខ្ញុំពណ៌ខ្ញុំខនាងយកចង្អុលដៃបត់ម្រាមដាក់លើបបោមាត់កែវភ្នែករបស់នាងហាក់ដូចជាកំពុងរកនឹកខ្ញុំចូលចិត្តកូនទន្សាយតូចគួរឲ្យស្រឡាញ់ណាស់ហើយចូលចិត្តពណ៌សនិងពណ៌ផ្កាឈូកចុះជីវិនវិញខ្ញុំមិនដឹងថាស្រឡាញ់ចូលចិត្តអ្វីឲ្យប្រកបនោះទេតែខ្ញុំហាក់បីដូចជាចូលចិត្តពណ៌ណាដែលមានតំណាងឲ្យសភាវៈលូតលាស់ពណ៌ធម្មជាតិដូចជាពណ៌បៃតងពណ៌ខៀវខ្ចីពណ៌ផ្ទៃមេឃណែហើយចុះពិសីមានដឹងទេរាជិនីចូលចិត្តពណ៌អ្វីដែរអានេះចូលចិត្តរបស់អ្វីរៀងកំ pl ែងតុក្កតាហើយនឹងសៀវភៅអូផ្លេចពួកយើងចូលចិត្តអានសៀវភៅប្រឡោមលោកមនោសញ្ចេតនាណាស់នាងនិយាយរាប់គួរឲ្យចាប់អារម្មណ៍ណាស់ឈប់បន្តិចនាងក៏បន្តកាលពីប្រមាណថ្ងៃមុននោះឮថាវាសនាគូដណ្ដឹងរបស់រាជិនីដែលកំពុងរៀនដុកទ័រនៅស្រុកបារាំងផ្ញើតុក្កតាខ្លាឃ្មុំយ៉ាងធំមួយឲ្យពិសេសនិយាយមកដល់ត្រង់នេះខ្ញុំស្ដាប់មិនចូលទៀតទេខ្ញុំភ័ន្តភាំងស្រឡាំងកាំងការពិតរាជិនីមានគូដណ្ដឹងរួចទៅហើយខ្ញុំដូចជាអស់កម្លាំងរលីងពីខ្លួនបេះដូងរបស់ខ្ញុំដូចជាថប់យ៉ាងម៉េចសេចក្តីរំពឹងសេចក្តីសង្ឃឹមរបស់ខ្ញុំត្រូវរលាយសាបសូន្យដោយក្រមួនត្រូវថ្ងៃអស់ទៅហើយរាជិនីមានគូដណ្ដឹងទៅហើយភ្នែកទាំងគូរបស់ខ្ញុំដូចជាប្រែពណ៌ទៅជាក្រហមច្រាលមុខខ្ញុំប្រែមានធាតុក្តៅអ៊ុនចេញភាយមកក្រៅប្រអប់ដៃក៏ខ្សោះអស់កម្លាំងបានផ្លាស់ប្ដូរធាតុត្រជាក់មកជំនួសវិញខ្លួនប្រាណរបស់ខ្ញុំពេលនេះហាក់ដូចជាមនុស្សឥតវិញ្ញាណខ្ញុំគ្មានកម្លាំងដតិចតួចសោះក្នុងខ្លួនមាត់របស់ខ្ញុំរកហាស្ដីនិយាយលែងកើតវាលែងកម្រើកបានវិស័យប្រៀបបានដូចជាដុំថ្មដ៏ធំធ្ងន់មកសង្កត់សំឡេងជួងរឡើងប្រាប់ដំណឹងថាដល់ពេលចូលរៀនវិញហើយតែក្នុងថ្នាក់របស់ខ្ញុំនៅតែស្ងាត់ជ្រងំដដែលព្រោះលោកគ្រូលៀបដល់ទៅ2ម៉ោងតែសំឡេងស្នូជួងបានដាស់សតិអារម្មណ៍ឲ្យវិលមករកការសន្ទនាវិញទាំងស្ទាក់ស្ទើរអញ្ចឹងរាជិនីមានគូដណ្ដឹងហើយខ្ញុំសួរបញ្ជាក់ទៅពិសីដើម្បីបានចម្លើយពិតដោយមិនចាប់អារម្មណ៍ថានាងនិយាយមកដល់ត្រឹមណានោះទេខ្ញុំដឹងតែម្យ៉ាងគឺចង់បានចម្លើយដែលចេញពីក្រអូមមាត់របស់នាងយ៉ាងឆាប់រហ័សយ៉ាងអន្ទះសារជាទីបំផុតអូជីវិតអត់ដឹងទេរៀនជាមួយគ្នា2ឆ្នាំមកហើយហ្នឹងគេភ្ជាប់ពាក្យនឹងគ្នាតាំងពីតូចមកម្លេះរាជិនីនិងវាសនាជាបងប្អូនជីដូនមួយនឹងគ្នាណែនៅដើមឆ្នាំក្រោយគេរៀបការហើយព្រោះរាជិនីរៀនចប់បាក់ឌុបឯវាសនាវិញនោះក៏ចប់ដុកទ័រដែរអូហូសមគ្នាណាស់ខ្ញុំឃើញរូបថតរបស់លោកដុកទ័រវាសនានោះដែលអានេះបង្ហាញគេសង្ហាដល់ហើយក៏រៀនពូកែទៀតផងខ្ញុំស្ដាប់ពិសេសនិយាយរៀបរាប់តទៅទៀតមិនចូលទេ
ខ្ញុំចង់ដើរចេញភ្លាមតែម្ដងតែខ្លាចក្រែងពិសីនិងខ្លាចនាងចាប់ថ្នាក់បានខ្ញុំក៏និយាយស្រួលបួលដើម្បីសុំលានាងអរគុណពិសីច្រើនគ្រូអត់រៀនទេខ្ញុំរកទៅផ្ទះមុនហើយណាអេម៉ោងចុងក្រោយគ្រូមកវិញណានឹងហើយខ្ញុំគ្រាន់តែហើបមាត់ប៉ុណ្ណោះតែខ្ញុំគ្មានខ្វល់ពីការចូលរៀនម៉ោងក្រោយទៀតណានោះទេខ្ញុំដើរចេញពីថ្នាក់រៀនទាំងដំណើរធេងធងស្ទើរដើរមិនជាប់ដីអារម្មណ៍របស់ខ្ញុំនឹកគិតទៅរករាជិនីឥតឈប់ឈរសំឡេងដ៏ស្រទន់របស់នាងបានស្ថិតរងំក្នុងត្រចៀកក្នុងដួងចិត្តដ៏ស្លោកស្រពោនរបស់ខ្ញុំអ្វីដែលខ្ញុំធ្លាប់តែងតែគិតនោះគ្រាន់តែជាការស្រមើស្រមៃរវើរវាយតែប៉ុណ្ណោះខ្ញុំបាក់ចិត្តលងស្រឡាញ់រាជិនីតែម្នាក់ឯងខ្ញុំតែងតែលួងលោមចិត្តខ្លួនឯងជានិច្ចថានាងក៏មានចិត្តគិតមករកខ្ញុំវិញខ្លះដែរតែពេលនេះខ្ញុំទើបដឹងខ្លួនថាខ្ញុំកំពុងលង់ខ្លួនក្នុងការស្រមើស្រមៃឥតន័យតែប៉ុណ្ណោះខ្ញុំបានចំណាយពេលវេលាជាច្រើននឹកគិតដល់រូបនាងតែវាជាការនឹកតែម្នាក់ឯងដ៏គួរឲ្យសង្វេគគិតទៅខ្ញុំលួចស្រឡាញ់នាងតែម្នាក់ឯងតែរាជិនីគ្មានចិត្តដតេទួចសម្រាប់ខ្ញុំវិញនោះសោះឡើយខ្ញុំព្យាយាមរងាប់ចិត្តខ្លួនឯងតែมันបានផលសោះសេចក្តីឈឺចាប់កាន់តែមានទម្ងន់ធ្ងន់ធ្ងរឡើងអស់រយៈពេល3ថ្ងៃមកហើយដែលខ្ញុំអត់បានទៅសាលារៀនខ្ញុំដេកអោបប្រសើបទុកព្រួយតែម្នាក់ឯងទោះបីជាខ្ញុំទៅរៀនក៏ខ្ញុំរៀនមិនចូលដែរខ្ញុំបានគិតច្រើនណាស់ការលួចស្រឡាញ់រាជិនីនេះបានធ្វើឲ្យខ្ញុំខាតបង់អស់យ៉ាងច្រើននៅចំណងមិត្តភាពរវាងខ្ញុំនិងរតនៈខ្ញុំបានប្រកាន់ប្រច័ណ្ឌច្រណែននឹងរតនៈដោយភ័ន្តច្រឡំខ្ញុំខុសធ្ងន់ណាស់ខ្ញុំមិនគិតខំប្រឹងរៀនសូត្រខ្ញុំចំណាយពេលវេលានិងអាយុជីវិតរបស់ខ្ញុំទៅគិតពីរាជិនីខ្ញុំបានធ្វើខុសធ្ងន់ធ្ងរខ្លាំងណាស់ចំពោះសេចក្តីសង្ឃឹមរំពឹងទុករបស់លោកឪពុកម្ដាយរបស់ខ្ញុំដើម្បីព្យាយាមកាត់ចិត្តបំភ្លេចរាជិនីចេញពីបេះដូងដែលប្រឡាក់ដោយក្តីស្នេហ៍លងចិត្តជំនួសវិញដោយទឹកសម្អាតមិត្តភាពដ៏ស័ក្តិសិទ្ធិខ្ញុំតែងតែស្រាវជ្រាវសៀវភៅនិងអានឯកសារស្តីពីមិត្តភាពនិងស្នេហាមកអានខ្ញុំបានអានអត្ថបទជាច្រើនតើស្នេហាមានន័យយ៉ាងណាចំពោះអ្នកស្នេហាមានច្រើនស្នេហាជាតិស្នេហាឪពុកម្ដាយស្នេហាបងប្អូនតែក្នុងទីនេះយើងសូមលើកយកតែស្នេហាដែលគេកត់សម្គាល់ទុកក្នុងក្រអៅបេះដូងយុវវ័យចំពោះគ្នាមកសិក្សាតែប៉ុណ្ណោះស្នេហាប្រភេទនេះនៅក្នុងជីវិតលោកយើងមានទាំងសប្បាយរីករាយត្រេកត្រអាលមានទាំងកំសត់កំរស្រក់ទឹកភ្នែកជួបជុំព្រាត់ប្រាសផ្អែមល្ហែមលោកល្អើនស្អិតរមួតជាងទឹកឃ្មុំមានប្រៃល្វីងជូរចត់មានគ្រប់រសជាតិលន់ណាសកីបានសន្និដ្ឋានថាសេចក្តីស្នេហាជាការតែងលម្អដ៏មហិមាសេចក្តីស្នេហាធ្វើឲ្យធម្មជាតិរីកស្រស់បំព្រងទាក់ទងនឹងរឿងរ៉ាវស្នេហានេះមានមតិជាច្រើនត្រូវបានលើកឡើងថាអ្នកប្រាជ្ញដ៏ល្បី Oliver Wendell Holmes ធ្លាប់ចាត់ទុកថាសេចក្តីស្នេហាជាកូនសោមានតួនាទីចម្រុះបើកបានគ្រប់ទ្វារទាំងអស់នាំយើងទៅដល់សុភមង្គលអ្នកប្រាជ្ញប្រកបនិយមចូលចិត្តប្រៀបធៀបស្នេហាទៅនឹងដួងព្រះច័ន្ទគេនិយាយយ៉ាងនេះថាស្នេហាដូចជារូបព្រះច័ន្ទបើសិនជាវាមិនធំឡើងនោះទេវានឹងតូចទៅការលួចស្រឡាញ់ប្រតិបត្តិនរណាម្នាក់ក៏ជាស្នេហាដែរគឺជាស្នេហាសម្ងាត់ស្នេហាសម្ងាត់នេះចេញពីក្រអៅបេះដូងសម្ងាត់ដែលលើបលួចគេងគិតផ្សងតែម្នាក់ឯងជាការពិតអ្នកលួចស្រឡាញ់នរណាម្នាក់តែងតែគិតគូរខ្វល់ខ្វាយចំពោះមនុស្សដែលខ្លួនស្រឡាញ់ស្ទើរតែគ្រប់ដង្ហើមជញ្ចូលហើយអារម្មណ៍របស់គេជានិច្ចជាកាលតែងតែយកចិត្តទុកដាក់ចំពោះម្ចាស់ស្នេហ៍របស់ខ្លួនគ្រប់ពេលលោកសម្បត្តិ
និស្សិតខ្មែរនៅប្រទេសកាណាដាបានសរសេរប្លុកតខ្លួនរបស់លោកថាជាធម្មតាអ្នកស្រឡាញ់មានបេះដូងលោតខុសចង្វាក់ច្រើនជាងអ្នកដែលត្រូវបានគេស្រឡាញ់មែនរាល់លើកដែលខ្ញុំគិតទៅដល់រាជិនីគឺអញ្ចឹងខ្ញុំតែងតែគិតដល់នាងគ្រប់ពេលខ្ញុំបារម្ភចំពោះនាងគ្រប់ពេលវេលានេះជាអារម្មណ៍របស់អ្នកដែលមានស្នេហាមែនទេរហូតមកដល់ពេលនេះខ្ញុំមិនដឹងថាខ្ញុំចាប់ផ្ដើមបាក់ចិត្តស្រឡាញ់នាងតាំងពីពេលណានោះទេដូចជាពិបាកយល់ខ្លួនឯងបន្តិចដែរអានតវិញប្រសើរជាងលោកបានបន្តទៀតថាស្នេហាមានឥទ្ធិពលខ្លាំងណាស់លើជីវិតមនុស្សម្នាក់ៗដោយម្យ៉ាងក៏មកពីយើងមិនអាចរស់នៅឬមិនចង់រស់នៅម្នាក់ឯងហើយម្យ៉ាងទៀតវាតេតើងនឹងតណ្ហាកាមទេពដែលនាំឲ្យមនុស្សគ្រប់វ័យត្រូវការគូស្នេហាប្រចាំជីវិតពាក្យថាស្នេហាអ្នកនិពន្ធកវីបណ្ឌិតអ្នកប្រាជ្ញខិតខំស្រាវជ្រាវរុករកនិងសរសេរចងក្រងរាប់ម៉ឺនទំព័រសៀវភៅនៅតែមិនទាន់ស្វែងរកឃើញមិនចេះចប់មិនចេះហើយដរាបណាជីវិតនៅតែមានពិភពលោកមិនទាន់រលាយសេចក្តីស្នេហានៅតែមានពន្លកឥទ្ធិពលក្នុងក្រអៅដួងចិត្តរបស់មនុស្សលោកសេចក្តីស្រឡាញ់ជាការបូជាលះបង់ឲ្យមនុស្សដែលយើងស្រឡាញ់មានការរីកចម្រើនលូតលាស់ហើយទីបំផុតគេទៅមានអ្នកថ្មីទៀតដែលល្អជាងយើងមិនត្រូវទូមនាស់កើតទុកឈឺចាប់នោះទេបើយើងកើតទុកឈឺចាប់ហើយទៅឈ្នានីសបៀតបៀនគេនោះមានន័យថាយើងមិនស្រឡាញ់គេដោយស្មោះនោះទេវាពុំមែនជាស្នេហាពិតនោះទេយើងមិនចាំបាច់កាត់ទុកខ្វល់ខ្វាយរិញរៃឡើយព្រោះយើងបានបំពេញនៅអ្វីៗដែលយើងត្រូវធ្វើរួចទៅហើយដើម្បីឲ្យមនុស្សយើងស្រឡាញ់នោះកុលាបតែងមានបន្លាស្នេហាតែងមានឧបសគ្គស្ទើរតែមិនមាននរណាម្នាក់មិនចាំពាក្យទំនើបទំនៀមនេះឡើយរហូតដល់មានអ្នកខ្លះក្រឡៃជាពាក្យថាកុលាបតែងមានបន្លាការសិក្សាតែងមានឧបសគ្គទៀតផងយើងបានយល់ច្បាស់លាស់ហើយថាកុលាបតែងមានបន្លាហេតុនេះបើយើងស្រឡាញ់ផ្កាកុលាបយើងត្រូវតែហ៊ានទទួលនៅបន្លារបស់កុលាបនោះយើងបង្កើតសេចក្តីស្នេហាមកក៏យើងត្រូវតែហ៊ានទទួលយកនៅសេចក្តីសប្បាយរីករាយពេលជួបជុំនិងទទួលយកការឈឺចាប់នៅពេលបែកបាក់ព្រាត់ប្រាសគ្នាផងដែរការស្រឡាញ់មុខងល់របស់អ្នកមានស្នេហាទាំងឡាយតែងតែត្រាំខ្លួនក្នុងក្លិនក្រអូបនិងរសផ្អែមល្ហែមពោពេញទៅដោយសភាពអណ្ដែតអណ្ដូងទោះជាស្នេហាងប់ងល់យ៉ាងណាក៏ដោយក៏ត្រូវពិចារណាឲ្យបានត្រឹមត្រូវផងដែរមិនត្រូវឲ្យមនោសញ្ចេតនានៃបេះដូងបោកបញ្ឆោតវិចារណញ្ញាណនោះឡើយមនុស្សមានជីវិតរស់នៅរហូតមកដល់ពេលនេះមិនមាននរណាម្នាក់ដែលមិនមានបានសាងនៅកំហុសនោះទេមិនថាដោយចេតនាឬអចេតនាក្តីបើមិនច្រើនក៏តិចដែរដាច់ខាតមានជានិច្ចក្នុងផ្នែកណាមួយមិនខានយើងក៏ដឹងផងដែរថាកំហុសជាផ្នែកមួយនៃជីវិតបើយើងមិនខុសក៏មិនអាចរកត្រូវឃើញផងដែរសូម្បីតែសេចក្តីស្រឡាញ់ពេលខ្លះក៏មានកំហុសដែរគ្រាន់តែការស្រឡាញ់ក៏មានខុសដែរប្រការនេះយើងអាចនិយាយជាគតិបានថាគ្រប់អ្វីៗទាំងអស់របស់មនុស្សដែលយើងស្រឡាញ់គឺជាការស្រឡាញ់របស់យើងអំពើល្អរបស់គេគួរឲ្យកោតសរសើរនិងគោរពស្រឡាញ់រីឯអំពើអាក្រក់កំហុសរបស់គេវិញនោះគឺគួរឲ្យអាណិតអាសូរព្រមទាំងចង់ជួយកែប្រែចិត្តវិទូបូពីប្រទេសម្នាក់បានសន្និដ្ឋានថាស្រឡាញ់នរណាម្នាក់គួរតែដឹងពីប្រការអាក្រក់របស់អ្នកនោះហើយស្អប់នរណាម្នាក់ក៏ត្រូវដឹងប្រការល្អរបស់អ្នកនោះផងដែរសេចក្តីស្រឡាញ់មិនទាមទារនៅការតបស្នងអ្វីមកវិញនោះទេជាការពិតយើងស្រឡាញ់នរណាម្នាក់មិនសង្ឃឹមរំពឹងថាចង់បានអ្វីពីគេមកវិញឬចង់ផ្ដល់ឲ្យគេនោះក៏ទេដែរគឺចង់មានន័យសេចក្តីថាបន្ទាប់ពីយើងទាំងពីរនាក់បានជួបជុំគ្នាអ្វីៗនឹងត្រូវបានផ្លាស់ប្ដូរ
ចំណុចទន់ខ្សោយកង្វះខាតទាំងឡាយនឹងត្រូវបានកែប្រែនិងបំពេញបន្ថែមឲ្យបានប្រសើរឡើងលើសពីនេះមានពេលខ្លះសេចក្តីស្នេហាកើតចេញពីមិត្តភាពដ៏ជ្រាលជ្រៅផងដែរមិត្តភាពបានបង្កប់នៅពន្លកស្នេហាយ៉ាងសង្គោមមួយដែលអាចនឹងឈានដល់ដំណាក់កាលបង្កើតបានជាស្នេហាយ៉ាងកក់ក្ដៅត្រង់នេះខ្ញុំយល់ស្របតាមការស្រាវជ្រាវរបស់លោកសម្បត្តិដែលបានចុះផ្សាយក្នុងប្លុករបស់លោកត្រង់ខាងស្ទង់មតិមួយពីន័យថាស្នេហាគាត់បានសរសេរថាមិត្តភាពមិនមែនជាស្នេហាហើយស្នេហាមិនមែនជាមិត្តភាពមិត្តភាពគឺទាមទារការស្រឡាញ់គ្នាទៅវិញទៅមកឯស្នេហាមិនអញ្ចឹងទេសេចក្តីស្នេហាចំពោះនរណាម្នាក់ទោះជាមិនបានទទួលនៅសេចក្តីស្នេហាតបវិញក៏គេនៅតែអាចហៅថាស្នេហាបានដែរអញ្ចឹងមានន័យថាខ្ញុំស្រឡាញ់រាជិនីនោះជាស្នេហាហើយមែនទេប្រហែលហើយមើលទៅយើងឃើញថាមានមតិច្រើនដែលចូលរួមយ៉ាងសកម្មក្នុងការលើកឡើងពីស្នេហានេះជាចុងក្រោយយើងសូមចូលរួមបន្តិចផងដែរថាចំពោះស្នេហាជារឿងដែលមិនអាចខ្វះក្នុងជីវិតជាផ្នែកមួយសំខាន់សម្រាប់ជីវិតតែក៏គប្បីប្រព្រឹត្តទៅឲ្យបានសមស្របតាមកលៈទេសៈផងដែរលើកពីនេះមុននឹងក្រឡោះអណ្ដាលសារភាពស្នេហាចំពោះនរណាម្នាក់ត្រូវពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយជាមុនដោយសម្ដីរបស់ទស្សនវិទូនិងគណិតវិទូ Descartes បានមានប្រសាសន៍ថាត្រូវបង្វិលអណ្ដាល7ជុំសិនសុំនិយាយពាក្យទូមានពិតជាត្រឹមត្រូវមិនថាក្នុងការនិយាយទូទៅឬសន្ទនាក្នុងកិច្ចស្នេហានោះទេមុនធ្វើមុននិយាយអ្វីក៏ដោយក៏ត្រូវគិតគូរឲ្យបានត្រឹមត្រូវជាមុននេះជាប្រការចាំបាច់ទោះបីជាអត្ថបទទាំងនេះមានទស្សនៈយល់ឃើញប្លែកយ៉ាងណាក៏ដោយក៏ខ្ញុំបានពិចារណារួចហើយថាខ្ញុំមិនអាចស្ថិតក្នុងអន្លង់រណ្ដៅទុកព្រួយដូច្នេះរហូតនោះទេជីវិតមនុស្សខ្លីណាស់តើមានពេលវេលាឯណាទៅស្រឡាញ់មនុស្សដែលមិនស្រឡាញ់អ្នកនោះសេចក្តីស្នេហាគឺជាការលះបង់កន្លងមកខ្ញុំបានលះបង់ពេលវេលានិងអាយុជីវិតរបស់ខ្ញុំចំពោះនាងតែពេលនេះខ្ញុំត្រូវហ៊ានលះបង់នាងដើម្បីសេចក្តីសុខរបស់នាងសេចក្តីស្រឡាញ់គឺចង់ឲ្យមនុស្សដែលខ្លួនស្រឡាញ់មានសេចក្តីសុខទោះបីជាគេមិនបានរួមរស់នៅជាមួយរូបយើងក៏ដោយក៏យើងនៅតែស្រឡាញ់គេខ្ញុំគិតស្រេចបាច់ហើយថាខ្ញុំត្រូវតែព្យាយាមកាត់ចិត្តបំភ្លេចរាជិនីពេលនេះខ្ញុំបានចាប់ផ្ដើមស្រែកទុកព្រួយរួចបន្តិចម្ដងខ្ញុំចាប់ផ្ដើមញញឹមសាជាថ្មីទ្រូងរបស់ខ្ញុំបែរជាស្រាលដូចជាដកបន្លាចេញពីទ្រូងខ្ញុំសើចញញឹមសាជាថ្មីម្ដងទៀតសើចនឹងទង្វើឈួតវង្វេងរបស់ខ្លួនកន្លងមកខ្ញុំរៀបចំសម្លៀកបំពាក់យ៉ាងសមរម្យហើយទាញកង់ជិះសម្ដៅទៅផ្ទះរបស់រតនៈទាំងអារម្មណ៍អន្ទះសារចង់សារភាពកំហុសចំពោះរូបគេពេលមកដល់ខ្ញុំឃើញរតនៈកំពុងស្រោចផ្កាក៏ដើរលើបលោពីក្រោយកុំឲ្យគេដឹងខ្លួនហើយនិយាយអេរតនៈស្រោចផ្កាទៀតហ៎អូជីវិនទេថ្ងៃនេះដូចជាប្លែកដល់ហើយមកលេងគ្នាដល់ផ្ទះតែម្ដងខ្យល់បក់ពីខាងណានឹងណរតនៈនិយាយដោយរំភើបចិត្តខ្ញុំចាប់ផ្ដើមសម្ដីតបវិញភ្លាមខ្យល់បក់មកពីខាងខ្យល់បក់នឹងណាមានខាងណាទៀតហ៎យើងសើចព្រមគ្នាឯងដឹងថ្ងៃនេះជាថ្ងៃពិសេសណាថ្ងៃទី2ខែ2បន្តិចទៀតម៉ោង2រសៀលហើយគួរតែយើងទៅរកទិញសៀវភៅសម្រាប់ថ្ងៃពិសេសណាខ្ញុំនិយាយកាត់ទាំងសំណោចគ្នាទន្ទឹងរង់ចាំឯងយូរមកហើយគ្នាខ្លាចមិនហ៊ានទៅរកឯងដល់ផ្ទះទេតាំងតែពីថ្ងៃដែលឯងដើរចេញពីគ្នានោះមកម្លេះគ្នាខ្លាចក្រែងឯងប្រកាន់ខឹងនឹងគ្នារឿងអ្វីមួយឲ្យគ្នាសុំទោសឯងផងណាសម្លាញ់កំហុសទាំងប៉ុន្មានគឺមកពីគ្នាទាំងអស់គ្នានឹងនិយាយប្រាប់ឯងតែមិនមែនពេលនេះនោះទេចាំថ្ងៃណាមួយឯងនឹងដឹងគ្នានឹងសរសេររឿងនោះទុករតនៈចង់ចិញ្ចាមដោយឆ្ងល់
កុំឆ្ងល់ច្រើនអីសម្លាញ់គ្រាន់តែដឹងថាគ្នាជាអ្នកខុសទៅបានហើយរឿងកន្លងមកគ្នាសុំទោសឯងផងចំពោះអកប្បកិរិយាឆ្គាំខ្ទងទាំងពាក្យសម្ដីនិងកាយវិការណាមួយមិនសមរម្យទៅលើឯងដោយប្រការណាមួយសូមឯងអភ័យទោសឲ្យគ្នាផងគ្នាសន្យាថាពេលដែលគ្នាសរសេររឿងនោះចប់គ្នាឲ្យឯងអានមុនគេគ្នាដាក់ចំណងជើងថាខ្ញុំគិតមួយសន្ទុះតែមិនទាន់ប្រាប់ឯងទេហាហាតោះយើងទៅរកទិញសៀវភៅថ្ងៃនេះហើយប្រយ័ត្នហួសម៉ោងចំមែនឯងនេះខ្ញុំខំតែចាំស្ដាប់ទៅក៏ទៅគ្នាទៅបដូរខោអាវសិនថាហើយរតនៈរត់ឡើងលើផ្ទះស្លៀកពាក់រួចរាល់ហើយរតនៈអូសកង់កញ្ចាស់ដែលយើងធ្លាប់ជិះជាមួយគ្នាមកខ្ញុំក៏សួរអេមិនម៉ូតូឯងមិនជិះកង់សบายជាងម្យ៉ាងបើម្នាក់ជិះកង់ម្នាក់ជិះម៉ូតូមិនកើតទេហើយបើជិះម៉ូតូទាំងពីរនាក់មិនសบายទេជិះកង់ម្នាក់មួយដូច្នេះល្អជាងព្រោះយើងខានជិះនិយាយគ្នាយូរមកហើយល្អអញ្ចឹងតោះកុំឲ្យអស់សាំងនិងចំណេញសុខភាពផងណែជិះកង់អាចជួយកាត់បន្ថយការឡើងកម្ដៅផែនដីទៀតផងអូហូបានសម្ដីផងណោះបែកគ្នាយូរតោះយើងទៅពួកយើងទាំងពីរនាក់បានវិលមករកភាពស្និទ្ធស្នាលសារឡើងវិញបន្ទាប់ពីមានការប្រេះឆាកន្លងមកយើងបានទិញសៀវភៅជាច្រើនបន្ទាប់មកពួកយើងបាននាំគ្នាទៅអង្គុយនៅសួនច្បារវត្តបទុមវតីព្រមទាំងបណ្ដាកង់កាត់វិមានឯករាជ្យដើរមើលទេសភាពនិងអានសៀវភៅដែលទើបនឹងបានទិញយើងនិយាយជជែករៀបរាប់ជាច្រើនពីអារម្មណ៍និងអក្សរសិល្ប៍វិបត្តិគ្រួសាររហូតដល់ម៉ោង17ល្ងាចទើបត្រឡប់មកផ្ទះរៀងខ្លួនខ្ញុំបានទិញសៀវភៅប្រឡំលោកជាច្រើនក្បាលព្រមទាំងសិក្សាកថាមួយចំនួនមានប្រឡំលោកមួយដែលត្រូវស្ថិតក្នុងផ្លូវចិត្តរបស់ខ្ញុំគឺរឿងលះស្នេហ៍បែរសិក្សាខ្ញុំបានអានរហូតដល់យប់រំលងអធ្រាទើបចប់ហើយចាប់ផ្ដើមសរសេររឿងមួយដែរដល់ថ្ងៃ13កុម្ភៈខ្ញុំបានយកសំណៅរឿងឲ្យរតនៈអានមុនគេតាមការសន្យាស្អែកឡើងថ្ងៃ14កុម្ភៈយុវជនប្រុសស្រីដែលកំពុងឆ្លុះវង្វេងនិងសេរីភាពយ៉ាងដាច់ហៀបានជិះម៉ូតូរថយន្តទំនើបឆ្វែលចុះឆ្វែលឡើងយ៉ាងសប្បាយរីករាយហាក់ដូចជាមិនចង់ឲ្យថ្ងៃពិសេសនេះរំលងផុតទៅមិនចង់ឲ្យយុវភាពរបស់ពួកគេរសាត់បាត់ទៅដោយមិនបានក្រេបសោភ័ណភាពនៃសម្ភារៈនិយមដូចឆ្នាំមុនដែររតនៈនិងខ្ញុំនាំគ្នាទៅរកទិញសៀវភៅសម្រាប់ថ្ងៃដ៏ពិសេសនេះយើងចូលបណ្ដាគារជជែកគ្នាដូចឆ្នាំមុនហើយក៏បានជួបរាជិនីនិងពិសីកំពុងរកទិញសៀវភៅនៅថតខាងលើដែលពួកនាងឈោងយកមិនដល់សួស្ដីកញ្ញាទាំងពីរទុកឲ្យខ្ញុំជួយខ្ញុំនិយាយឡើងអូជីវិននិងរតនៈទេរាជិនីបន្លឺបែបភ្ញាក់ផ្អើលឆ្នាំនេះប្លែកណាស់មានពិសីមកដែររតនៈពោលតិចទៅពិសីនាងតបទាំងស្នាមញញឹមព្រមទាំងមើលមុខទៅរាជិនីកុំតែបានរាជិនីនាំមកទេកុំអីគ្មានបានមកជួបជីវិននិងរតនៈទេនេះគួរតែអរគុណមិត្តភក្តិដ៏ល្អម្នាក់នេះទើបត្រូវនាងនិយាយបែបចំអកគួរឲ្យខ្នាញ់មិនមានគុណស្រ័យអីនោះទេរាជិនីចង្អុលមកខ្ញុំណែជីវិនថាជួយយកសៀវភៅឲ្យខ្ញុំហ៎នាងនិយាយរំញែកដោយកូនក្មេងគួរឲ្យស្រឡាញ់អើយឡៃតែនិយាយឌីកភ្លេចចាំឲ្យផ្លែរាជិនីខ្ញុំយកឲ្យខ្ញុំក៏ឈោងជំទើតដកយកប្រឡំលោកស្រមោលស្នេហ៍ដែលនាងចង្អុលប្រាប់នោះនេះពិសីរាជិនីចាស់អរគុណមិនអីទេពួកយើងទៅរកសៀវភៅរបស់យើងហើយណាតោះរតនៈអញ្ជើញលោករាជិនីនិយាយរៀងលេងសើចផងជួយស្នាមញញឹមនៃមិត្តភាពយ៉ាងកក់ក្ដៅខ្ញុំញញឹមតបតែមិនស្ដីអ្វីទេព្រោះសម្ដីរបស់នាងពេលនេះ
លែងចាក់ដួងចិត្តរបស់ខ្ញុំទៀតហើយយើងជាមិត្តល្អនឹងគ្នាតែប៉ុណ្ណោះខ្ញុំកាត់ចិត្តរួចរាល់ច្រាស់ស្រឡះហើយគ្មានមន្ទិលសៅហ្មងចំពោះរឿងរ៉ាវស្នេហាសម្ងាត់ក្នុងប្រអប់ចិត្តជាមួយនាងទៀតនោះទេបេះដូងរបស់ខ្ញុំបានឆ្លើយថានាងជាមិត្តនារីដ៏ល្អឆ្លាតឆ្លៀសវៃខ្លាំងពូកែក្លាហានសុភាពចេះជួយរំលែកចរិតមាយាទរំទុំ